ពិតជាមិនគួរឲ្យជឿទាល់តែសោះងងឹតភ្នែកប្រាំបួនឆ្នាំហើយតែលោកយាយម្នាក់អាចមើលឃើញវិញក្រោយពីចាក់វ៉ាក់សាំងកូវីដយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺកូវីដ19កំពុងតែបង្កើនល្បឿននៅទូទាំងប្រទេសឥណ្ឌាហើយប្រជាជននៅប្រទេសឥណ្ឌាត្រូវបានលើកទឹកចិត្តឲ្យទៅចាក់វ៉ាក់សាំងដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺដកាយសាហាវមួយនេះ ទោះបីជាប្រជាជនខ្លះមានប្រតិកម្មមួយចំនួនដូចជាគ្រុនក្តៅនិងឈឺចាប់រាងកាយបន្តពីចាក់វ៉ាក់សាំងក៏ដោយក៏ប៉ុន្តែលោកយាយម្នាក់មកពីរដ្ឋមហាហាស្ត្រាបានអះអាងថាគាត់ជួបប្រទះអភូតហេតុបន្តពីចាក់វ៉ាក់សាំងកូវីដ-19លោកយាយដែលមានឈ្មោះថាបាធូរ៉ាបាប៊ីវមានអាយុ70ឆ្នាំមកពីតំបន់បិនដវ៉ាឌីនៅក្នុងស្រុកវ៉ាស៊ីនៃរដ្ឋមហាហាស្ត្រា បានងឹតភ្នែកអរយៈពេល9ឆ្នាំមកហើយដោយសារតែជំងឺភ្នែកឡើងបាយលោកយីបានអះអាងថាលោកយីអាចមើលឃើញវិញបន្ទាប់ពីចាក់វ៉ាក់សាំងដូសទី1កាលពីខែមុនបើយោងទៅតាមការចុះផ្សាយរបស់គេហទំព័រ CNews បានឲ្យដឹងថាលោកយីប៊ីវទទួលចាក់វ៉ាក់សាំងកូវីសៀលដូសទី1កាលពីថ្ងៃទី26ខែមិថុនាលោកយីបានអះអាងថាភ្នែកម្ខាងរបស់លោកយីអាចមើលឃើញបានវិញ ពី 30 ទៅ 40%មួយថ្ងៃបន្ទាប់ពីបានចាក់វ៉ាក់សាំងដូសទី1តាកតងជាមួយនឹងអត្តបទសារពលមានមួយនេះជានោះទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្តបទសារពលមានមួយនេះគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត